សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនិទានរឿងខ្មែរសូមជូនរឿងព្រាយដើមល្ហុងដើមល្ហុងកម្ពស់ជាង3ម៉ែត្រយល់ចុះយល់ឡើងក្បែររបងផ្ទះអមជាមួយនឹងសំឡេងកូនង៉ែតស្រែកយំងាងាលាន់ឮយ៉ាងរំពងចេញពីផ្ទះឈើមួយខ្នងក្នុងស្រុកនិគមជនបទថ្លង់អស់មនុស្សសត្វដែលកំពុងតែលងលក់នៅក្នុងស្បៃរាត្រីកាលរឿងដែលគួរឲ្យចម្លែកនោះតើដើមល្ហុងដែលនៅក្បែររបងផ្ទះយល់ចុះឡើងដោយរបៀបណាបើអាកាសធាតុនាយប់នេះក្តៅស្អុះស្អាប់គ្មានខ្យល់បន្តិចផងនោះបរោះចំណាស់ម្នាក់មើលតាមបងអួចផ្ទះមកឃើញដើមល្ហុងយល់ចុះយល់ឡើងចម្លែកខុសធម្មតាមានអារម្មណ៍មិនស្រួលក៏និយាយប្រាប់កូនស្រីដែលទើបនឹងកូនខ្ចីនោះថាក្អយលួងអាចៅឲ្យបាត់យំតិចទៅមើលម៉ោង12ជាងទៅហើយរំខានគេដេកគេពួនក្មេងវាយំខ្លាំងយប់ជ្រៅអញ្ចឹងអត់ល្អទេណាចាពុកខ្ញុំកំពុងតែលួងហើយកូនខ្ញុំរាល់យប់មិនដែរយំខ្លាំងអញ្ចឹងទេតែយប់នេះចម្លែកណាស់លួងយ៉ាងណាក៏មិនបាត់ដែរមើលវាផងកុំឲ្យវាយំខ្លាំងពេកចាពុកអាកាសធាតុនៅយប់នោះក្តៅស្អុះខ្លាំងកង្ហា3-4បក់មិនលហើយសោះនោះឡើយបងអួចនឹងទ្វារក្នុងផ្ទះចំហទាំងអស់លុះស្ងាត់សំឡេងកូនយំបន្តិចស្រីអយកូនពូមឿនដែលទៅតែនឹងកូនខ្ចីនោះក៏បានដូរកន្លែងដេកជាមួយនឹងប្អូនប្រុសមកដេកនៅឯគៀនទ្វារជាមួយនឹងប្តីវិញក្រោយពីដូរកន្លែងដេកនៅឯមាត់ទ្វារមិនដល់1ម៉ោងផងស្រាប់តែមានរឿងដ៏គួរឲ្យរន្ធត់មួយកើតឡើងដេកនៅក្បែរទ្វាររៀងមានខ្យល់បន្តិចកូនតូចនិងអ្នកផ្ទះនៅក្នុងផ្ទះទាំងអស់ក៏បានដេកលង់លក់នៅឡើយតែស្រីអយម្នាក់ប៉ុណ្ណោះនៅរើចុះរើឡើងដេកពុំលក់សោះឡើយលុះបែរទៅមាត់ទ្វារស្រីអយក៏បើកភ្នែកធំស្ទើរតែលុះព្រលឹងចេញមកក្រៅនាងបានឃើញមនុស្សស្រីស្លៀកឈុតសចងក្បិនម្នាក់សក់ក្រញាញ់ភ្នែកពណ៌ក្រហមលៀនប៉ុនពងមាន់ឈរសម្លក់ស្រីអយពីចិណ្ដាលផ្ទះមកស្រីអយភ័យស្រែកផ្អើលអស់អ្នកផ្ទះក្រោក3កូនរត់មកបន្ទប់របស់ឪពុកយ៉ាងលឿនពូមឿនដែលជាឪពុកនោះក៏ចេញមកក្រៅហើយក៏បានឃើញស្ត្រីស្លៀកឈុតសចងក្បិនម្នាក់នោះដែររីឯសមាជិកគ្រួសារក៏ផ្អើលនឹងសំឡេងដែលស្រីអយបានស្រែកតែចម្លែកណាស់មនុស្សនៅក្នុងផ្ទះ7នាក់តែអ្នកមើលឃើញស្ត្រីចម្លែកម្នាក់នោះមានតែ3នាក់តែប៉ុណ្ណោះគឺពូមឿនស្រីអយនិងចော့ដែលជាកូនពៅពូមឿនដែលដូរកន្លែងដេកជាមួយបងស្រីកាលពីយប់នោះចំណែកឯអ្នកដែលមើលមិនឃើញធ្វើភ្នែកលែកឡក់ព្រោះមិនដឹងថាមានរឿងអ្វីកើតឡើងព្រាយស្រីម្នាក់នោះមិនទាន់បានធ្វើអ្វីពួកគេទាំងអស់នោះទេអ្នកដែលមើលឃើញទាំង3នាក់នោះបានឃើញព្រាយស្រីម្នាក់នោះវាឡើងទៅលើដើមល្ហុងនៅក្បែររបងផ្ទះរបស់ពួកគេយ៉ាងគួរឲ្យញញើតហើយក៏បាត់ខ្លួននៅពេលដែលវាទៅដល់ចុងចំណែកឯកូនតូចដែលស្រីអយកំពុងតែបីនៅនឹងដៃក៏ចាប់ផ្ដើមយំម្ដងទៀតប្តីស្រីអយមិនបានដឹងរឿងក៏នឹកឆ្ងល់នឹងប្រពន្ធហើយក៏សួរថាយ៉ាងម៉េចនឹងអូននៅដេកសុកអាម៉េចបានស្រែកឲ្យ3កូនរត់ចេញពីកន្លែងនឹងអញ្ចឹងមិញហ្នឹងអូនដេកអត់លក់ដល់ពេលបែរទៅមាត់ទ្វារទៅស្រាប់តែឃើញស្អីគេឈរនៅខាងក្រៅប្តីឮប្រពន្ធនិយាយដូចនេះចងចិញ្ចើមពូមឿនក៏ប្រញាប់និយាយកាត់កូនស្រីវាគ្មានស្អីទេលួងអាចៅឲ្យទៅបាត់យំទៅហើយប្រញាប់ចូលទៅគេងវិញទៅណែឯងប្រញាប់ទៅបិទទ្វារបិទវងអួចទៅកូនពុកតែមិញខ្ញុំឃើញអញថាទៅដេកទៅពូមឿនមិនចង់ឲ្យកូនស្រីលើករឿងនេះយកមកនិយាយនោះទេព្រោះគាត់ខ្លាចអ្នកផ្ទះគាត់មានការភ័យខ្លាចគាត់ហាក់មានអារម្មណ៍ដឹងរឿងចម្លែកនេះតាំងពីពេលដែលគាត់ក្រឡេកទៅឃើញដើមល្ហុងយល់ចុះយល់ឡើងនោះមកម្លេះតែគាត់មិនដឹងថានៅក្បែរផ្ទះរបស់គាត់នេះមានព្រាយមកនៅតាំងពីពេលណានោះទេស្រីអយនិងអ្នកផ្ទះរបស់ពូមឿនទាំងអស់ក៏បាននាំគ្នាចូលទៅសម្រាកវិញ
គ្រាន់តែលើកនេះស្រីអយមិនហ៊ានដេកនៅកន្លែងដដែលនោះទេគឺបង្ខិតកន្ទេលរបស់នាងមកនៅខាងជើងបន្តិចយប់បន្ទាប់ស្រីអយក៏ដូរឲ្យប្អូនប្រុសពៅរបស់នាងមកដេកនៅគៀនទ្វារវិញចំណែកឯទ្វារបង្អួចនៅតែបើកចំហឲ្យមានខ្យល់ចេញចូលដដែលពួកគេមិនគិតថានឹងមានរឿងកើតឡើងដោយកាលពីយប់មិញនោះទេហើយក៏នាំគ្នាធ្វើដូចធម្មតាវិញចម្លែកអីតែពូមឿនយប់នេះគាត់ដេកមិនលក់សោះនោះឡើយគាត់ក៏ចេញមកក្រៅបន្ទប់មកមើលចៅប្រុសរបស់គាត់លុះពេលគាត់ក្រឡេកទៅមើលនៅមាត់ទ្វារគាត់ក៏បានឃើញព្រាយកាលពីយប់មិញនោះលូកដៃយ៉ាងវែងចូលមកក្នុងផ្ទះដៃព្រាយនោះវែងណាស់វាលូករំលងចក់កូនប្រុសពៅរបស់គាត់ដែលដេកនៅមាត់ទ្វារព្រមទាំងសមាជិកគ្រួសារប៉ុន្មានអ្នកទៀតដែលកំពុងតែដេកនៅក្បែរនោះដើម្បីមកយកកូនញ៉ាតូចដែលដេកនៅចន្លោះស្រីអយនិងប្តីរបស់នាងពូមឿនឥតមានអារម្មណ៍ថាផិតភ័យអ្វីបន្តិចសោះឡើយព្រោះតែគាត់ជាមនុស្សចាស់ធ្លាប់ជួបរឿងបែបនេះញយដងណាស់ទៅហើយគាត់ខឹងនឹងព្រាយនេះណាស់គាត់ក៏ស្រវាចាប់ពូថៅទៅកាប់ដៃព្រាយនោះដែលបំរុងនឹងលូកមកចាប់ចៅរបស់គាត់ដាច់មួយកំណាត់ធ្លាក់នៅក្បែរកន្លែងដេករបស់ចក់ដៃព្រាយដែលពូមឿនបានកាប់ដាច់នោះក៏បានប្រែក្លាយទៅជាមេឃល្ហុងហើយដៃនាងព្រាយក៏បានលូតចេញមកវិញជាធម្មតាពូមឿនបានសួរទៅនាងព្រាយនោះថាឯងចង់ធ្វើអីចៅរបស់អញនឹងឆាប់ចេញភ្លាមមកព្រាយនោះមិនបានមាត់កអ្វីច្រើនឡើយហើយក៏បែរមកសម្លក់ពូមឿនទាំងភ្នែកលៀនយ៉ាងគួរឲ្យភ័យខ្លាចបំផុតនិយាយហើយនៅតែមិនស្ដាប់ពូមឿនក៏កាន់ពូថៅដែលមាននៅក្នុងដៃរបស់គាត់នោះដេញកាប់ព្រាយនោះឲ្យចុះពីលើផ្ទះរបស់គាត់ព្រាយវាចុះតាមកម្មជណ្ដើរផ្ទះដូចតុកកែហើយវាឡើងទៅលើដើមល្ហុងដែលជាលំនៅរបស់វាវិញចំណែកឯពូមឿនគិតតែពីដេញកាប់ដេញរហូតដល់ព្រាយនោះឡើងដល់ពាក់កណ្ដាលដើមល្ហុងទៅហើយក៏នៅតែមិនឈប់ដេញនាងព្រាយនោះងាកមកមើលមុខពូមឿនទាំងចងកំហឹងហើយក៏បាត់ខ្លួននៅពេលដែលឡើងទៅដល់ចុងដើមល្ហុងស្អែកឡើងពូមឿនក៏បានទៅវត្តសុំខ្សែកថាពីលោកតាយកមកពាក់ឲ្យចៅរបស់គាត់ដើម្បីការពារកុំឲ្យព្រាយនោះមកធ្វើអ្វីចៅគាត់បានយប់ក្រោយមកទៀតគឺដល់វេនរបស់ចក់ឃើញម្ដងយប់មួយគេដេកចុចទូរស័ព្ទដល់ម៉ោងជាង12ពេលដែលកំពុងតែដេកចុចនោះគេក៏បានឮសំឡេងអ្នកណាម្នាក់ទៅអង្រួនដើមល្ហុងនៅខាងក្រៅផ្ទះចក់ក៏ផ្អាកចុចទូរស័ព្ទបន្តិចសិនរួចក៏អើតទៅមើលនៅខាងក្រៅត្រង់កន្លែងដើមល្ហុងគេក៏បានឃើញព្រាយស្រីដើមល្ហុងដដែលនោះកំពុងតែតោងនៅនឹងដើមល្ហុងយល់យកចុះឡើងសំយងក្បាលចុះមកក្រោមលៀនអណ្ដាតយ៉ាងវែងហើយបើកភ្នែកធំសម្លក់មកកាន់គេចក់ដូចពូមឿនអញ្ចឹងដែរមិនសូវជាខ្លាចប៉ុន្មាននោះទេតែមិនហ៊ានស្រែកខ្លាំងខ្លាចផ្អើលដល់អ្នកផ្ទះហើយគេក៏ងើបទៅបិទទ្វារយ៉ាងលឿនទ្វារផ្ទះរបស់គេរាងចាស់ណាស់ដែរពេលដែលទាញមកក៏ឮសំឡេងភ្ញាក់ដល់ស្រីអយក៏សួរទៅប្អូនថាហើយវាមិននឹងអាចក់បិទទ្វារអីក៏លឺម្លេះតិចភ្ញាក់មកក្មួយហែងស្រីអយអើតទៅមើលនៅមាត់ទ្វារបន្តិចនាងក៏ចងចិញ្ចើមហើយក៏សួរប្អូនប្រុសបន្តិចទៀតថាមិញហែងមើលឃើញអីមែនចក់ឮបងស្រីសួរដូចនេះក៏ប្រញាប់ឆ្លើយមានអ្នកណាបងឯងដេកទៅវិញទៅមិញខ្យល់ខ្លាំងពេកខ្ញុំងើបបិទទ្វារហ្នឹងណាគ្មានអីទេស្អែកឡើងពេលដែលកំពុងតែបរិភោគបាយថ្ងៃត្រង់ចក់ស្រាប់តែរំលឹកដល់រឿងដែលគេឃើញកាលពីយប់មិញនោះប្រាប់ទៅពូមឿនពុកយប់មិញខ្ញុំឃើញស្អីគេទេតោងនៅដើមល្ហុងយើងពុកគ្រាន់តែឮចក់និយាយដូចនេះគ្រប់គ្នាឈប់ហូបបាយមួយសន្ទុះហើយក៏ងាកមកមើលមុខចក់ទាំងអស់គ្នាពូមឿនមិនចង់ឲ្យចក់និយាយចេញមកនោះទេគាត់ក៏អូសដៃចក់ចេញពីវងបាយហើយដើរទៅក្រោយផ្ទះពុកនាំខ្ញុំមកទីនេះធ្វើអីពុកដឹងថាឯងឃើញស្អីហើយតែកុំមាត់ពុកឃើញរាល់តែយប់ហ្នឹង
ពុកមិនចង់ឲ្យឯងនិយាយព្រោះបងឯងវាលឺវាខ្លាចវាទាស់ព្រោះពេលនេះវាកំពុងតែកូនខ្ចីផងណា ចុះបើពុកដឹងហើយអាមិនបានពុកមិនកាប់ដើមលហុងនឹងចោលទៅពុក កុំតន់អាលកាប់ចាំពុករកវិធីសិនព្រោះព្រាយនេះមិនដឹងវាខ្ចាត់ព្រាត់មកពីណានោះទេបើកាប់វាទៅខ្លាចវាចូលមកនៅផ្ទះយើងណា ចកនឹងពូមឿននិយាយត្រូវរើគ្នាអស់ហើយក៏នាំគ្នាដើរទៅហូបបាយវិញទៅដោយធុញនឹងព្រាយនោះឃើញព្រាយញយដងពេកទ្រាំលេងបានពេលដែលពូមឿនមិននៅផ្ទះចកដែលជាកូនពៅនោះក៏បានយកកំបិតទៅកាប់ដើមលហុងនោះចោលទៅជាទូទៅដើមលហុងទាំងអស់សុទ្ធតែមានប្រហោងនៅកណ្ដាលប្លែកអីតែដើមលហុងមួយនេះអត់មានប្រហោងនោះទេហើយថែមទាំងមានក្លិនស្អុយយ៉ាងអាសោចក្នុងដើមលហុងនោះថែមទៀតផងដើមលហុងប្រវែងជាង3ម៉ែត្រត្រូវចកយកកំបិតមកកាត់ជាកង់ហើយយកខ្សែចងអូសទៅចោលនៅកណ្ដាលបឹងបាត់ទៅពេលដែលពូមឿនត្រឡប់មកផ្ទះវិញក៏មិនឃើញដើមលហុងហើយក៏សួរប្រពន្ធគាត់ថា អ៊ីម៉ែចករួចចុះអាណាកាប់ដើមលហុងទៅណាបាត់ហើយនោះ អូកូនឪវាឯងអាពៅហ្នឹងទៅកាប់យកទៅចោលមកសន្ទុះហើយតែអាដើមលហុងហ្នឹងកាប់មកស្អុយឡើងភាយមិនដឹងថាក្នុងហ្នឹងមានស្អីទេពេលដែលកំពុងតែនិយាយនោះចកក៏មកដល់ល្មមពូមឿនក៏សួររកដើមលហុងនោះជាមួយនឹងកូនគាត់ ឯងអ្នកកាប់ដើមលហុងនឹងមែន បាទ អញថាកុំអាលកាប់ កុំអាលកាប់អីបើខ្ញុំកាប់បាត់ហើយនឹង អានេះ ដោយយល់ថាដើមលហុងគឺត្រូវបានកាប់ហើយនោះខ្ជិលរករឿងកូនច្រើនពូមឿនក៏ដំណាលរឿងព្រាយដែលនៅក្នុងដើមលហុងមួយរយៈពេលកន្លងមកនេះទៅអ្នកផ្ទះរបស់គាត់ថែមទាំងបានបន្ថែមទៀតថាព្រាយនេះទើបតែមកនៅអំឡុងពេលដែលស្រីអយទើបតែកើតកូនតែប៉ុណ្ណោះហើយគាត់ក៏មិនដឹងថាព្រាយនេះចង់ធ្វើអ្វីចៅរបស់គាត់ដែរបន្ទាប់ពីកាប់ដើមលហុងនោះហើយគ្រួសារពូមឿនក៏បាននិមន្តលោកមកសូត្រមន្តលើករាសីហើយតាំងពីពេលនោះមកព្រាយមិនអាចចូលនៅក្នុងផ្ទះរបស់គាត់បាននោះឡើយហើយក៏ហោះហើរទៅទីកន្លែងផ្សេងបាត់ទៅរយៈពេលប្រហែលជាមួយខែក្រោយមកពូមឿនក៏បានឮដំណឹងថាមានព្រាយមួយបានទៅរស់នៅលើបង្គោលអង្តែនទូរស័ព្ទដែលនៅឯចុងភូមិហើយបានលងអ្នកមកតបណ្ដាញទូរស័ព្ទនិងអ្នកដំណើរដែលឆ្លងកាត់ទីនោះអស់ជាច្រើនអ្នកភូមិក៏មិនដឹងថាតើពួកគេគួរធ្វើយ៉ាងណាដើម្បីកម្ចាត់ព្រាយនោះឲ្យចេញពីភូមិស្រុកបានឡើយតាមដំណើរទំនងដែលអ្នកភូមិនិយាយរាយរាប់ប្រាប់ពូមឿនមកព្រាយនេះគឺជាព្រាយដែលធ្លាប់មករស់នៅនឹងដើមលហុងរបស់គាត់កាលពីលើកមុនរហូតដល់ខែវស្សាភ្លៀងធ្លាក់ដើមខែមួយមេយ៉ាងធំអមជាមួយនឹងខ្យល់កន្ត្រាក់រន្ទះបាញ់មកចំបង្គោលអង្តែនទូរស័ព្ទនោះបាក់ខ្ទេចខ្ទីអស់ម្ចាស់ក្រុមហ៊ុនក៏មកដកយកបង្គោលនោះចេញទៅវិញហើយអ្នកភូមិក៏បាននិមន្តលោកមកសូត្រមន្តហើយចាប់តាំងពីពេលនោះមកក៏គ្មានអ្នកណាបានឃើញព្រាយនោះទៀតដែរលោកអ្នកទស្សនាជាទីរាប់អានរឿងព្រាយដើមលហុងសូមបញ្ចប់ដោយបរិបូរណ៍ត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុចទៅលើពាក្យ Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមចុច Like និងចុច Share ដើម្បីចែករំលែកនៅរឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារបើលោកអ្នកចេះនិពន្ធរឿងនិទានថ្មីចង់បង្ហាញស្នាដៃសូមផ្ញើរឿងទាំងនោះទៅកាន់ Facebook Page របស់ Channel និទានរឿងខ្មែរដែលមានឈ្មោះថានិទានរឿងខ្មែរសូមជូនពរលោកអ្នកឲ្យជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកម្សាន្តទៅទីជិតទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា